បាទសួស្តីបងប្អូន Super K មកហើយតោះបាទមានអីបើចង់សួររក Super K បាទថ្ងៃនេះបាទមិនអីគឺរបួសបាទកាលពីបាទកន្លះខែមុនបាទជាណោះបាទជាហើយលីអងបាទបាទបាទហើយណាបាទហើយមកលើកនេះបាទដឹងដៃគូរបស់យើងជាណាណាបាទ Super K មកដល់នេះលូចាក់គូឈុំហ៎បាទលូទេមកនិយាយហ្នឹងគាត់មើលវីដេអូមកតិចតួចគាត់មើលមកតិចតួចណាអីគិតថាការប្រកួតជាមួយនឹងបាទនងសាវនេះបាទយ៉ាងម៉េចដែរបាទគឺបាទសម្រាប់ Super K ផ្ទាល់ហ៎បានចូលកាត់មកសាវក៏មានស្គៀងហើយបាទមែនមែនរស់ស្គៀងហើយក៏មិនបានតយអីផ្សាយគាត់ក៏អត់មានបារម្ភអារម្មណ៍មិនខ្ចីគាត់អត់មានចិត្តមិនខ្ចីគឺដោយតែវាយអរងដែរដោយវាយអរងដែរណាបាទអីសង្ឃឹមច្រើននេះសម្រាប់ការយកឈ្នះទៅលើនងសាវខាតបានយកមិនខាតឡើងបាញ់ហើយឡើងទៅឆ្នៃដែរគាត់ថាគាត់សង្ឃឹមបាទគេថាសង្ឃឹមគាត់បាយគឺសង្ឃឹមតែឈ្នះបាទអីមានអីផ្ដាំទៅដល់បាទនងសាវហ៎បាទព្រោះតែសាតែ Super K ជាក្លាកមួយបុកគាត់ដងនឹងដេញវាយបាទមានចង់ប្រាប់អីទៅនងសាវបាទយ៉ាងម៉េចយ៉ាងម៉ែបាទសម្រាប់ការគួតនងសាវមែនព្រោះថា Super K ពេញមួយពូដូនឆាំឆាំដល់នេះជាសំនងសាវមានអីខ្លះក៏បាយជើងអានមួយទៀតដែរថាគាត់ចាំជួបគ្នានៅលើសង្វៀនមានតែប៉ុណ្្នឹងអេអូខេតអរគុណច្រើនណាបាទអូខេអរគុណមកครับអីអរគុណ